បាទសូមប្រគល់ភារៈជាបន្តជូនដល់លោកសុកចន្ទរាធិដើម្បីដំណើរការកម្មវិធីប្រកួតជាបន្តទៀតបាទបាទជាបន្តទៀតនេះយើងនៅឈានចូលដល់ការប្រកួតគូអន្តរជាតិនៅក្នុងសប្តាហ៍នេះជាគូអន្តរជាតិចុងក្រោយតែយើងនៅសល់ការប្រកួតគូទី5មួយគូទៀតបន្តពីគូនេះទៅនៅពេលនេះសូមប្រគល់នេះជូនដល់គណៈកម្មការតុករបស់យើងបាទសូមជម្រាបសូមគ្រប់អញ្ជើញអាជ្ញាកណ្ដាលនឹងចៅក្រមគូអន្តរជាតិទី2អាជ្ញាកណ្ដាលលោកសឹងសរិទ្ធចៅក្រមទី1លោកម៉ាន់យូហៈចៅក្រមទី2លោករិទ្ធឌីណាចៅក្រមទី3លោកហ៊ិនសាហេងចៅក្រមទី4លោករឿងសរុននិងចៅក្រមទី5លោកកិតសរមបាទលោកសញ្ញាជាទីគ្រប់នឹងជាទីមេត្រីនៅពេលនេះពេលវេលាដែលលោកអ្នកកំពុងតែទន្ទឹងរង់ចាំបានឈានចូលមកដល់ទៀតហើយសូមសំលេងស្វាគមន៍សាជាថ្មីម្ដងទៀតឲ្យកម្មវិធីសមរភូមិអ្នកប្រយុទ្ធស្រាបៀលីអូបាទនៅពេលនេះសូមអញ្ជើញកីឡាករបង្គោលក្រហមតំណាងព្រះរាជាណាចក្រកម្ពុជាមកកាន់សង្វៀនសូមសំលេងស្វាគមន៍ឲ្យកីឡាករបង្គោលខៀវតំណាងព្រះរាជាណាចក្រថៃមកកាន់សង្វៀននេះគឺជាការប្រកួតគូអន្តរជាតិមិត្តភាពអន្តរជាតិដែលស្ថិតក្នុងប្រភេទទម្ងន់57គីឡូក្រាមលោកញ៉ាកណ្ដាកាត់សក្តីក្នុងគូនេះតម្រូវទៅលោកសឹងសរិទ្ធនៅពេលខ្ញុំបាទសូមជូននៅសមាជិកគូអន្តរជាតិទី4របស់យើងមង្គលក្រហមដែលស្លៀកខោពណ៌ក្រហមមានចំពសអាយុ23ឆ្នាំកម្ពស់ 1.65 ទម្ងន់57គីឡូក្រាមធ្លាប់មានបទពិសោធន៍ឡើងសង្វៀនចំនួន57ដងឈ្នះ56ដងបាទឈ្នះ46ដងចាញ់11ដងមិនដែលស្មើបដូរដៃគូរបស់គាត់សន្លប់ចំនួន33ដងប្រគួតចុងក្រោយឈ្នះកីឡាករថៃកងពុនលេកនៅក្នុងទឹកទី2មកពីក្លឹបប្រដាល់អប្សរាគុណខ្មែរស្រុកកំណើតនៅភូមិ4សង្កាត់ដងតុងក្រុងខេមរៈភូមិន្ទខេត្តកោះកុងបង្ហាត់ដោយលោកឆ្លាមសលោកសញ្ញាសូមស្វាគមន៍ម្ចាស់ខ្សែក្រវ៉ាត់សម្រាប់ភូមិអ្នកប្រយុទ្ធរជ្ជកាលទី1សេនរ៉ាឌីបង្គោលខៀវស្លៀកខោពណ៌ខៀវមានចំពណ៌សអាយុមានទម្ងន់57គីឡូក្រាមដូចគ្នាកម្ពស់1.65ម៉ែត្រឡើងប្រកួតប្រដាល់ថៃចំនួន60ដងឈ្នះ43ដងចាញ់15ដងស្មើ2ដងក្នុងរូបដួលគូប្រកួតរបស់គាត់សន្លប់ចំនួន12ដងប្រកួតចុងក្រោយឈ្នះកីឡាករថៃដូចគ្នាដោយពិន្ទុមកពីក្លឹបប្រដាល់សិតស៊ីងមានស្រុកកំណើតនៅខេត្តស្រះកែវព្រះរាជាណាចក្រថៃបង្ហាត់លោកសិតស៊ីងលោកសញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់ដែនដីខេត្តស្រះកែវ 3A សិតស៊ីងសូមអរគុណបាទកីឡាករសារឌីក្រងខ្សែក្រវ៉ាត់របស់ស្ថានីយ៍ទូរទស្សន៍ភាណានឹងរាប់ខែមកហើយថ្ងៃនេះគឺជាលើកដំបូងដែលគេបានឡើងប្រកួតនៅលើសង្វៀនហើយក៏ជាសង្វៀនរបស់ភាណានដែរគេថាគ្មានតែប្រកួតសង្វៀនផ្សេងទេហើយអាទិត្យក្រោយនឹងសារឌីគេធ្វើពិធីករបាទពិធីករបដាល់យើងដោយសារតែខ្ញុំមកវត្តមានសប្តាហ៍ក្រោយហ្នឹងអញ្ចឹងសារឌីគេមានភារៈមកនិយាយហ្នឹងក៏ឃើញបដាលបដាលចឹងខ្ញុំធ្វើគេស្មើអត់ចេះនិយាយណានិយាយច្រើនណាសារឌីបាទថ្ងៃអាទិត្យក្រោយដៃគូជាមួយលោកសុកចារធីហើយបាទគាត់មានបច្ចេកទេសចឹងការអធិប្បាយរបស់គាត់ក៏អាចនឹងយល់ច្រើនពីការវាយបាទមុខមាត់គាត់ស្អាតបាទចឹងរឿងអីគាត់និយាយបដាលបានបាទហើយអនាគតទៅអាចថាគាត់ថាឈប់វាយពីនេះក៏ការគាត់ខ្លាចជាភីកោបដាលបានដែរបាទបាទភីកោបដាលភីកោកីឡាផ្សេងផ្សេងពួកគាត់យល់ពីកីឡាច្រើនធម្មតាបាទអ្នកចេញពីប្រភពកីឡាមកកីឡាអីគាត់ទៅចប់ជាអាជីពកីឡាករគាត់អាចនឹងធ្វើការផ្នែកនឹងវិញបាទនិយាយអស់ទៅដូចលោកសុកតានរធីចឹងកីឡាករជំនឿជាតិសិបតក្រណោះបាទសិដកអើយទៅឥឡូវឡើងទៅជាភីកោគ្រប់ប្រភេទកីឡាតែយើងមើលឃើញហើយបាល់ទាត់ក៏អញ្ចឹងដែរចប់ពីអាជីពជាកីឡាករឡើងទៅជាគ្រូអញ្ចឹង
មីថ្មីចុងក្រោយនេះយើងឃើញកីឡាករខ្សែការពីមេនយូលោក Gary Neville បាទទៅដឹកនាំ Valencia បាទទៅដឹកនាំ Valencia បាយជាគ្រូបាទឥឡូវនេះវិញយើងនិយាយបែកដល់ Rangers ហ្នឹងក៏កំពុងក្លឹបមួយចំនួននៅអង់គ្លេសកំពុងតាក់ទងឲ្យគាត់ខ្លាចជាគ្រូអង្វឹកពេញសិនដែរព្រោះគាត់ឥឡូវគ្រូជំនួយបាទបាទតាមទៅជួនកាលអាចនឹងទៅដឹកនាំក្លឹបមេនយូតែម្ដងឡើងគ្រូធំហ្មងបាទឡើងគ្រូធំនោះបងគ្រូបច្ចុប្បន្នគ្រូបច្ចុប្បន្នយើងរៀងអ៊ុនអៀចាថាគាត់ដែរដោយសារកីឡាករឈឺច្រើនដែរថ្ងៃហ្នឹងប៉ាបឺនមកទៀតណាបាទប៉ាបឺនមកអឺយើងបើកមុខកញ្ចក់ពីបណ្ដាលចូលបាល់ទាត់បាល់ទាត់បាទធម្មតាបាទព្រោះបងប្អូនអ្នកស្នេហាវិស័យកីឡាគឺមានច្រើនប្រភេទបាទក្រៅពីបាល់ទាត់ទៅនៅក្នុងរាជនាចក្រកម្ពុជាយើងនេះគឺបណ្ដាលហ្នឹងហើយបាល់ទាត់ពីរប្រភេទគឺបណ្ដាលនិងបាល់ទាត់ហ្នឹងគឺពេញនិយមមែនទែនបាល់ទះក៏ពេញនិយមនៅតាមនិគមជនបទស្រុកស្រែចម្ការប៉ុន្តែបើនិយាយពីលេងមិនសូវជានិយមអូយ៉ាដូចគេក្រៃអញ្ចឹងបាទកីឡាករពីរនេះប៉ិនគ្នាល្មមបាទមកធេងបើសាមអីគេញឹមញឹមសិនមានអីញឹមសិនពូមែននិយាយបានញឹមទៀតណាបាទតែត្រូវពីរបីដៃឡើងសិនញឹមហើយបាទបាទជាលក្ខណៈក៏សូមអរគុណនៅឧបត្ថម្ភផ្ដាច់មុខក្នុងកម្មវិធីយើងគឺស្រាបេលីអូត្រូវមកត្រូវចិត្តសូមពិសារដល់ការទទួលខុសត្រូវបាទចៅក្រុមត្រៀមប្រងព្រៀបប្រគួនគូអន្តរជាតិទី2ទឹកទី1 Round 1ណាឈានចូលមកដល់ការប្រកួតហើយចាប់ផ្ដើមទឹកទី1 3A Sitsing បាទកីឡាកររាជនាចក្រថៃវាយ60ដងឈ្នះ43ដងចាញ់15ដងវាយច្រើនជាងកីឡាករសែនរ៉ាឌីរបស់យើងចំនួន3ដងបាទសែនរ៉ាឌីតំវាយទី67 68ទាំងលើកនេះបាទគាត់ពិបាកអូគូមានថាគាត់មិនចង់វាយច្រើនទេបាក់គូប្រកួតអត់ទៅមានតែមានទៅយើងខោយជាងគាត់ពេកនៅក្នុងស្រុកក្នុងពេលទម្ងន់57ហ្នឹងបាទឥឡូវ 3A កីឡាកររាជនាចក្រថៃនេះមកបាទពីក្លឹបបណ្ដាលរបស់គាត់ឈ្មោះថាក្លឹប Sitsing បាទខេត្តស្រះកែវគាត់មកខេត្តស្រះកែវខេត្តនៅជាប់ព្រំដែនកោះកុងហ្នឹងដែរហើយសានាឌីអ្នកខេត្តកោះកុងចេញពីកោះកុងទៅស្រះកែវហ្នឹងហ្មងបាទទឹក1ជាទូទៅសែនឌីមិននិយាយមិនសូវជាវាយទឹក1ទេគាត់គាត់ថាស្ទាបស្ទងទៀបស្ទងហើយទម្លាប់របស់គាត់ថ្ងៃនេះមិនដឹងមិនដែរតែទម្លាប់ពីដើមមកយើងឃើញអញ្ចឹងបាទហើយមិនដែរជួបគ្នាទៀតកាន់តែយើងផ្ចិតផ្ចង់ទៀតហើយអាមិនទាន់កជ្រោលបោកបាចអីទឹក1ហ្នឹងបងរៀបចំហើយណាអត់ឲ្យគាត់ខានវាយយូរពេកទេបាទខែយ៉ាងយូរយើងឲ្យគាត់វាយម្ដងទៀតហើយប្រគួរឲ្យវាយអាយ៉ាងុនជើងរបស់ 3A មិញដូចធ្ងន់គួរសមឆ្វេងរបស់រ៉ាឌីបាទសែនរ៉ាឌីនេះបាទ 3A ពងយកកំនុកកំនុកអស់មកដាក់ឲ្យហើយកែតែកេះអុចផាច់ផាច់បាទពងកាត់ភ្លើងបាទតែមើលអ្នកដុតសែនរ៉ាឌីឲ្យគាត់ខាងណាវិញបាទបាទភាកច្រើនតាដុតសែនរ៉ាឌីអាចនឹងឆេះរ៉ាឌីឆេះនឹងធ្ងន់ធ្ងរដាមបរ៉ាឌីវាជាកិត្តិយសរបស់គាត់ណាសម្រាប់ 3A ដែលគាត់បានបែកជាមួយនឹងចាស់ជើងឯងបាទគាត់មកគាត់ឈ្នះទៀតគាត់ខ្លាំងមែនទេណាបាទបាទគាត់មកគាត់ចាញ់ធម្មតាទេគាត់មកវាយនេះគឺមកវាយលក្ខណៈមិត្តភាពអើស្ដាមបរ៉ាឌី2ជើងមិញមកលើរាក់ឆ្វេងមួយទៀតលើផ្លូវរបស់ 3A ម៉ាត់ស្ដាមឆ្វេងរបស់កីឡាករ 3A ស្ដាមបរ៉ាឌីតំនឹងជើងស្ដាមបរ៉ាឌីគឺថាស៊ីដៃកីឡាករថៃអុក2នាក់ហើយស្ដាមមួយទៀតចុងក្រោយកងពន្លែកបាទគឺខូចដៃក្រោមតំនឹងជើងបរ៉ាឌីហ្នឹងឯងបាទតែ 3A នេះមើលទៅដូចជាមុំហ្នឹងគាត់ដូចមានទំនុកចិត្តខ្ពស់ចាប់ទឹកទី1ចាប់ទឹកទី1បាទរូបភាពយឺតទឹកទី1ចាប់ផ្ដើមភ្លាម 3A នេះគាត់លេងមកទំហឹងដែរណាខៅស្ដាមខៅឆ្វេងបាទយើងទើបទទួលបានព័ត៌មានចុងក្រោយអំបញ្ញមិញជួនដល់ប្រិមត្តទូរទស្សនជនដែលកំពុងទស្សនាគេថាថា2នាក់គាត់នេះធ្លាប់មានប្រម៉ូទ័រនៅប្រទេសថៃបាទឲ្យជួបគ្នាម្ដងហើយកាលហ្នឹងគូកងឲ្យថាបានប៉ះគ្នាហើយប៉ុន្តែត្រូវបានលើកពេលមកវិញរវាង 3A និងកីឡាករសារ៉ាឌីថ្ងៃនេះពួកគេទាំង2នាក់សម្រាប់បំណងឲ្យបានជួបគ្នាប៉ុន្តែជួបគ្នានៅណាជួបនៅភៀនអិនតែហ្មងបាទអីទេចឹងសបាយបាទថ្ងៃនេះគ
ូអន្តរជាតិទី2ទឹកទី2 round 2មកឈានចូលដល់ទឹក2ហើយមកទឹក1មិញដល់ឌីមិនទាន់ចេញទេធំដងកពួនឥឡូវមកជើងឆ្វេងភ្លាមបាទ 3A ក៏នៅមួមស្ដាមសងវិញស្ដាមមួយទៀតបរិឌីហើយស្ដាមបរិឌីតែឆ្វេងមួយទៀតស្ដាមមួយទៀតតែ 3A មើលទៅដូចថ្មដែរណាទាត់មកជើងអត់ប៉ៅណាទេរឹងឆ្វេងរបស់ស្ដាមបរិឌីស្ដាមបស់ 3A ចាប់ជើងបានស្ដាមបរិឌីវិញ 3A ថយផុតស្ដាមថែមចាប់ជើងមកទៀតស្ដាមរបស់កឡាកោ 3A ស្ដាមបរិឌីអូយមួយទៅមួយមកមួយទៅមួយមកអូមួយអូស្ដាមមួយទៀតស្ដាមឆ្វេងរបស់កឡាកោ 3A វិញស្ដាមបរិឌីស្ដាមបស់ 3A ស្ដាមបរិឌីនេះបានជាដៃគូរបស់ស្ដាមបរិឌីមែនអាដូចជាអត់ខ្លាចស្ដាមបរិឌីដែរមុនជើងរ៉ាឌីចេញទៅធ្ងន់ធ្ងន់ធាក់ឆ្វេងស្ដាមមួយទៀតរបស់កឡាកោសានាឌីស្ដាមរបស់រ៉ាឌីស្ដាមរបស់ 3A វិញសងដែរអាយយស្ដាមរបស់សានាឌីឆ្វេងមួយទៀតរបស់ 3A វិញសងមាត់ឡាំ 3A ទាត់ក្រោមស្ដាមរបស់រ៉ាឌីបាទ 3A ទេជាអ្នកចូលធាក់ឆ្វេងបោះស្ដាមវិញរបស់រ៉ាឌីតែកិច្ចផុតដូចគ្នាហើយឆ្វេងរបស់ 3A រ៉ាឌីមួយសិនស្ដាមមួយទៀតចូលដៃមាត់ស្ដាមរបស់រ៉ាឌីស្ដាមរបស់រ៉ាឌីចាប់ជើងរ៉ាឌីបានបុកផ្ដួលអូ 3A បាទមិនធម្មតាទេចមោគាត់មាំណាស់នេះ 3A នេះខ្លាំងបាទខ្លាំងទទួលស្គាល់ខ្លាំងបាទបោះឆ្វេងទៅឆ្វេងមកក្រោមដូចគ្នាស្ដាមរបស់រ៉ាឌីស្ដាមរបស់ 3A ស្ដាមរបស់រ៉ាឌីវិញ 3A ក៏ទប់ជាប់រហូតដែរបាទរំទងជើងរ៉ាឌីដែលធ្លាប់បំបាក់ដៃកីឡាករថៃច្រើននៅពេលនេះ 3A ទប់យើងមិនទាន់ដឹងយ៉ាងដូចម្ដេចទេព្រោះតែទឹកទី2ទេស្ដាមរបស់រ៉ាឌីមួយទៀត31វិនាទីចុងក្រោយទឹកទី2ស្ដាមមួយទៀតរបស់រ៉ាឌីស្ដាមមួយទៀតរបស់រ៉ាឌីស្ដាមរបស់ 3A វិញសងស្ដាមរបស់រ៉ាឌីអាឆ្វេងស្ដាមរបស់រ៉ាឌីឆ្វេងមួយទៀតស្ដាមរបស់រ៉ាឌីចាប់ជើងស្ដាមរបស់រ៉ាឌីស្ដាម A ដកថយវិញដែរតែឆ្វេងមួយស្រាលលើផ្លូវឆ្វេងរបស់រ៉ាឌីខៅឆ្វេងស្ដាមទាត់ក្រោមចាប់ទឹកទី2ចាប់ទឹកទី2ទស្សនារូបភាពយឺទឹកទី2មិញបាទ 3A គឺជាដៃគូមើលទៅខ្ញុំបាទគាត់ទួទាយទេមើលទៅឃើញថាជាដៃគូដ៏ស័ក្តិសមរបស់សានាឌីហើយដៃគូដ៏ស័ក្តិសមបំផុតណាបើធ្លាប់មើលពីមុនមកបាទតាំងពីឃើញសានាឌីឡើងសង្វៀនភៀងអិនមាន 3A នេះហើយបាទធ្លាប់មើលនឹងសង្វៀនផ្សេងដែរវាយជាមួយកីឡាករជប៉ុនមួយដែលសានាឌីបាក់ស្គាមហ្នឹងបាទនឹងពេលហ្នឹងក៏ដៃគូដ៏ស័ក្តិសមប៉ុន្តែវាយូរមកហើយឥឡូវនេះដៃគូស័ក្តិសមមួយទៀតហើយនេះមួយទៀតហើយបាទបាទតាត់ធម្មតាទេអ្នកខ្លាំងត្រូវតែមានអ្នកខ្លាំងមកប៉ះអញ្ចឹងធម្មតាកីឡាករសានរ៉ាឌីយើងមកមិញហ្នឹង 3A គាត់ពីទឹកគាត់ដើរចូលរហូតរ៉ាឌីជាអ្នកដកថយបាទឥឡូវចាំមើលទឹក3ហើយតើល្អតមុនជើងដូចគ្នាទាំង 3A ទាំងរ៉ាឌីតមុនជើងគាត់នឹងខ្លាំងខ្លាំងដូចគ្នាទៀតចូលដល់ការប្រកួតទឹក3ហើយបោះឆ្វេងបោះរ៉ាឌីមួយចូលមកភ្លាមវិញតាមមួយទៀតតាមផែមបាទតាត់នេះចង់ត្រឡប់ខ្លួនឯងតែរ៉ាឌីតែគាត់ទៅមកស្ដាំផែមស្ដាំរបស់ឡាកោសាមអេរ៉ាឌីចង់ចាប់ត្រង់ជើងឆ្វេងមួយទៀតរបស់សាមអេស្ដាំរបស់រ៉ាឌីស្ដាំរបស់សាមអេល្អជើងដូចគ្នាស្ដាំទៅស្ដាំមកអូយមួយនេះកិច្ចស្ដាំរបស់សាមរ៉ាឌីវិញតាមឡាកោសាមអេរ៉ាឌីបាទធាក់ស្ដាំថែមមួយទៀតស្ដាំថែមមួយទៀតរបស់សាមរ៉ាឌីធាក់ឆ្វេងរ៉ាឌីចូលវិញស្ដាមរបស់ 3A ស្ដាមរបស់រ៉ាឌីវិញឆ្វេងស្ដាមរបស់ 3A រ៉ាឌីចង់ឆក់ឆ្វេងឆ្វេងស្ដាមវិញ 3A កិច្ចផុតវិញស្ដាមរបស់ 3A ចាប់ជើងរ៉ាឌីបានចាក់ជើងក្រោម 3A ដាក់ចូលស្ដាមថែមមួយទៀតស្ដ
ដាំមកជើងនេះចំកាធអមបកឡាកោសាមេវិញទៅបកឡាកោសាមេស្ដាំផែមស្ដាំក្រោមមកសាមេវិញស្ដាំបរ៉ាឌីបាទប៉ិតជាអស្ចារ្យរបស់ឡាកោទាំងពីរនេះបាទធ្វើក៏ក្រៅសង្វៀនមានអែននៅក្នុងសក្តានេះហើយវិញស្ដាំស្ដាំរបស់រ៉ាឌីស្ដាំរ៉ាឌីទៀតពេលបោះតាមអេម៉ាត់តាមរបងឡាកោសែរឌីងមុខបានទទួលយកទៀតសាមអេអត់បានណែចូលមួយទៀតហើយកៃបងមុខកណោរបស់រ៉ាឌីងនេះអុកកៃឆ្វេងអាយ៉ាដារិចមកដៃស្ដាំចូលចំទៅមុខបោះសែរឌីងតែម្ដងសាមអេអូយូជន់ជង់បាទសាមអេនេះគឺមួមែនតែនតំនឹងជើងរបស់រ៉ាឌីងគាត់ធ្វើមិនដឹងនៅតាដាចូលអញ្ចឹងវេងបរ៉ាឌីមួយទៀតដាំផែមួយទៀតដាំរបស់កឡាកោសាមេរ៉ាឌីចាប់ជើងបោះស្ដាំផែមម៉ាត់ស្ដាំឆ្វេងស្ដាំក្រោមរបស់សាមេវិញកែងស្ដាំរបស់កឡាកោសារ៉ាឌីចង់កែងមកកណូតឆ្វេងរបស់សាមេវិញស្ដាំបរ៉ាឌីចកងឆ្វេងរបស់សាមេកងស្ដាំរស់លោកសឹងសរិទ្ធញេចាក់ជកងជ្វេងបរ៉ាឌីសល់22វិនាទីទឹកចុងក្រោយ22ចុង22វិនាទីទឹកទី3បាទសំទោសអាតាមអេនៅតែចូលបោះត្រឹងជើងស្ដាំក្រោមបោះសាមអេស្ដាំបរ៉ាឌីវិញស្ដាំបរ៉ាឌីមួយទៀតស្ដាំបោះសាមអេចាប់ទឹកទី3ចាប់ទឹកទី3បាទនេះគឺជារូបភាពតែប្រឡងមកណាដារិចមកដៃស្ដាំចំផ្ទៃផ្ពាល់របស់កីឡាករមហាសារ៉ាឌីទៀតមកមួយទៀតអកើមួយទៀតណាអាយឲ្យទាត់ជើងក្រោមដួលទៀតប៉ះហើយបាទកីឡាករសារ៉ាឌីបាទគេថាប៉ះគីឡូធ្ងន់ដែរបានមានគីឡូធ្ងន់គីឡូ57តែគីឡូស្វិតគឺតាមពិតទៅឥឡូវនេះខ្ញុំដឹងហើយឈ្មោះគាត់ A ហ្នឹងគឺអាត់បាទ3អាត់3អាត់គឺថាអាត់3ដើមបាទគីឡាគាត់អាត់3ដើម33នៅថៃហ្នឹងគឺ3បាទជំហរគាត់ល្អរឹងមាំមែនតើបាទមុំមុំមិនអាចទប់ទម្ងន់ជើងបរ៉ាឌីបានទេតែគឺថា 3A នេះទាត់អត់អង្គើបាទបងប្អូនអ្នកទស្សនាក៏ចូលចិត្តមើលអញ្ចឹងមើលទស្សនាអ្នកគូដែលសមត្ថភាពប៉ិនគ្នាអញ្ចឹងឬមកខ្លាំងខ្លាំងដូចគ្នាអញ្ចឹងបាទក៏ក្រើកបាទទឹក3ហើយជាទូទៅកីឡាករតៃណាឌីនេះត្រឹមទឹក2ទឹក3ហ្នឹងអាចបដូលដៃគូប្រកួតបានហើយបាទថ្ងៃនេះរៀងតឹងណាបាទតឹងមែនតើហ្មងចេញក្រៅចេញគេនៅគូអន្តរជាតិទី2ទឹកទី4រ៉ុនហ្វលអាជិះចូលដល់ទឹក4ចូលមកព្រលាមរ៉ាឌីចាប់ដើមចេញមកហើយចកងឆ្វេងមួយសិនចាប់លេងចកងម្ដងចកងស្ដាំស្ដាំបរ៉ាឌីវិញស្ដាំរបស់រ៉ាឌីទៀតបាទលោកសង្ឃសរិតឲ្យស្ដាប់បោះឆ្វេងរបស់សែនរ៉ាឌីចកងឆ្វេងចាក់ជើងក្រោមស្ដាំមួយទៀតរបស់សាមអេម៉ាត់ស្ដាំរបស់សែនរ៉ាឌីស្ដាំរបស់សាមអេស្ដាំរបស់រ៉ាឌីឆ្វេងរបស់រ៉ាឌីឆ្វេងរបស់រ៉ាឌីជង្គង់ចាក់ជើងក្រោមរបស់សាមេវិញអាយយបាទចាប់ដើមទឹកពួននេះជង្គង់ច្រើនមែនតើម៉ាត់ស្ដាមរបស់ឡាកោបាទនេះបដូកែងបាទបាទកែងត្រូវ2កែងហើយបាទតែមុខរបស់ឡាកោសាមេដូចដំណងដែរបាទរ៉ាឌីនៅទៅចូលបោះឆ្វេងមួយទៀតតាមរបស់សាមអេកាក់គុំឆ្វេងរបស់រ៉ាឌីកើជើងក្រោមអត់ដួលជង្គង់ឆ្វេងរបស់ក្លាកោសាមអេជង្គង់ស្ដាំលើផ្លូវជង្គង់ស្ដាំលើផ្លូវរបស់សាមអេបាទលោកសង្ឃសរិតអញអេបាទមានមកចប់ដូចគ្នាក្លាកោថៃឡាំងនេះមកបេតមកគាត់ដែរបាទសាមអេរត់ចេញសិនវែងស្ដាំរបស់ក្លាកោសាមអេចាក់ជើងក្រោមជង្គង់ឆ្វេងរបស់រ៉ាឌីទៀតរុញផ្ទុំសង្វៀនថែមបានមកជង្គង់មុននឹងលោកញ៉ាកដាញ៉េច
ាចូលពីរ៉ាឌីកៃបងមកកណ្ដោតទៅកូនស្ដាំបាទរ៉ាឌីគេដូរក្បាច់ណាបាទបងបបាដែរកាលាគាត់ទៅហៃសាមអេនេះគាត់មានមកចប់បាទចាប់ដើមដូរកែងចាក់ឆ្វេងបាទរ៉ាឌីបាទតាមមើលទៅកាលាគាត់សាមអេដោយរៀងកម្លាំងរៀងបាក់ដែរហើយមកតាមរត់ទងទឹករបស់តៃរ៉ាឌីទៀតជង្គង់ស្ដាំជង្គង់ស្ដាំជង្គង់តាត់ឆ្វេងខ្លីខ្លីម្នាក់មួយស្ដាំរបស់សាមអេលើផ្លូវបាទផ្លូវឆ្វេងរបស់រ៉ាឌីក៏មានស្នាមក្រហមដែរសាច់គាត់សបាទតម្លាក់កម្លាំងរៀងរៀងខ្លួនក្នុងទឹក4នេះទាំងសាមអេទាំងសៃរ៉ាឌីបោះស្ដាមរបស់សាមអេបោះស្ដាមរបស់រ៉ាឌីវិញស្ដាមរបស់សាមអេវិញម៉ាត់ស្ដាមរបស់សាមអេមកដៃនេះតែរ៉ាឌីអត់បញ្ហាស្ដាមរបស់រ៉ាឌីសងវិញដែរចាប់ទឹកទី4បាទទស្សនារូបភាពយឺទឹកទី4មិញមិញបាទដែលគេថារះគ្នាទៅវិញទៅមកទៅវិញទៅមកអត់មានលឹះមានខ្វះគ្នាអីទេជង្គង់ក៏មានទៅវិញទៅមកហើយសារ៉ាឌីទឹក4នេះក៏ចេញដូរកែងច្រើនដែរបាទផ្លាស់ប្ដូរយុទ្ធសាស្ត្រក្នុងការទាត់ដូរចេញព្រោះទាត់អត់សូវមានប្រសិទ្ធភាពចេញជង្គង់ចេញកែងវិញជំនួសមិនថាមិនចូលទេចូលច្រើនដែរប៉ុន្តែកីឡាករថៃ 3A នេះគេដូចមុំមុំបាទនៅពេលដែលគាត់ហាត់ដល់គឺអ្វីៗគឺមុំបាទសារ៉ាឌីបងប្អូនគាត់សារ៉ាឌីឲ្យទឹកនៅខាងក្រៅអ្នកវាយក្នុងបងបងប្អូនវាយបងឲ្យទឹកវិញបាទតាមពិតអ្នកនៅក្រៅគាត់អត់វាយគាត់មើលឃើញច្រឡោះប្រហោងច្រើនជាងគុណរជាតិទី2ទឹកទី5ជាទឹកប្រៃប្រត់ឆ្វាយណរ៉ាមានចូលដល់ការប្រកួតទឹកផ្ដាច់ព្រាត់ហើយរវាងសៃរ៉ាឌីហើយនឹង 3A ចូលមកមាត់ស្ដាំរ៉ាឌីទាត់ឆ្វេងស្ដាំរបស់រ៉ាឌីវិញស្ដាំរបស់ 3A លើផ្លូវស្ដាំរបស់រ៉ាឌីស្ដាំរបស់ 3A ស្ដាំរបស់រ៉ាឌីស្ដាំពីរជើងស្ដាំរបស់ 3A ធាក់ឆ្វេងស្ដាមរបស់កឡាកោសាមអេទៀតម៉ាត់ស្ដាមរបស់កឡាកោសាមអេហើយទាត់ស្ដាមផែមស្ដាមរបស់រ៉ាឌីវិញស្ដាមរបស់សាមអេស្ដាមរបស់រ៉ាឌីជង្គង់ឆ្វេងជង្គង់ស្ដាមលោកសឹងសរិទ្ធញេដាល់ចូលពីសាមអេតាក់ឆ្វេងរបស់រ៉ាឌីបាទនិយាយទៅមើលឃើញក្នុងភ្នែកណាលោកបាទសំយ៉ាទធីពិបាកឈ្នះ 3A នេះបាទបាទបាទពិបាកឈ្នះបោះស្ដាមរបស់ 3A មួយទៀតបាទចង់ទាត់ផ្ដាច់តែម្ដងរ៉ាឌីដកថយបាទ 3A នៅតែចូលអញ្ចឹងបោះស្ដាមថែមមួយទៀតបាទបដូរទិសដៅមកអង្គសង្វៀនខាងឆ្វេងវិញម្ដងបាទញូច 3A រ៉ាឌីក៏នៅស្ងៀមសិនព្រោះរ៉ាឌីថ្ងៃនេះជើងឆ្វេងលើផ្លូវរបស់គាត់ហាក់បីដូចផ្ទំបាទត្រូវទម្ងន់ជើងរបស់ 3A ច្រើនដែរសាច់គាត់សមើលឃើញច្បាស់ជាឆ្វេងរបស់រ៉ាឌីបោះឆ្វេងរបស់ 3A ទៀតបោះឆ្វេងរបស់រ៉ាឌី5របស់ 3A បាទ58វិនាទីចុងក្រោយសម្រាប់ការប្រកួតម៉ាត់ស្ដាមបរ៉ាឌីវិញស្ដាមរបស់តាមអេស្ដាមបរ៉ាឌីចាប់ជើងទាត់ស្ដាមបរ៉ាឌីកិច្ចផុតដើរចូលកុំតន់ហ៊ានចេញដែររ៉ាឌីចាំបិទ1-1បាទចេញស្ដាមបានអត់អត់បញ្ហាបោះឆ្វេងបោះឆ្វេងវិញសងរបស់ 3A 15នាទីចុង2នាទីចុងក្រោយម៉ាត់ស្ដាមរបស់រ៉ាឌីមួយសងវិញ
ស្ដាំស្ដាំថែមចប់ទឹកទី5ទី5បាទប្រិមត្តទូរទស្សន៍សញ្ជនជាទីមេត្រីគូនេះអ្នកណាចាញ់អ្នកណាឈ្នះយើងរៀបចំឲ្យប៉ះគ្នាបាទម្ដងទៀតបាទម្ដងទៀតបាទហើយយ៉ាងណាក៏ដោយព្រោះយើងមានគម្រោងយើងរួចរាល់ហើយឲ្យកីឡាករសារ៉ាឌីបានប្រកួតម្ដងទៀតអញ្ចឹងប្រសិនបាទថ្ងៃនេះអ្នកណាឈ្នះអ្នកណាចាញ់ក៏ដោយគឺយើងនឹងដាក់ឲ្យគាត់ពីអ្នកប៉ះគ្នាព្រោះល្អមើលគូនេះល្អមើលទេបងប្អូនបាទអរគុណច្រើនបាទឥឡូវយើងលងរួមចាំជ្រាបអំពីលទ្ធផលបាទបាទជ្រាបកាន់នេះក៏សូមអរគុណអ្នកឧបត្ថម្ភផ្ដាច់មុខក្នុងកម្មវិធីគឺស្រាបៀលីអូស្រាបៀលីអូត្រូវមាត់ត្រូវចិត្តសូមពិសារដោយការទទួលខុសត្រូវបាទបាទតក្រោយយើងចាប់ផ្ដើមប្រកួតដណ្ដើមខ្សែក្រវ៉ាត់បាទប្រភេទទម្ងន់60គីឡូក្រាមរបស់ស្ថានីយ៍ទូរទស្សន៍ PNN យើងហើយគូនេះស្មើគ្នា